ភ្លៀងធ្លាក់ថ្មីថ្មីបងប្អូនតប់ស្រួយនេះក៏ដីល្អមែនតើបាទដាំដាំទុកពូជបងប្អូនដាំទុកពូជធ្រាប់នេះក៏ទឹមធ្លាក់ភ្លៀងតែມັນបដោះដាំផងនេះតែបដោះដាំតែដកដាំ